បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងព្រមានចាត់វិធានការផ្លូវច្បាប់លើចលនាសង្គ្រោះជាតិរបស់លោកសំរែនស៊ីលោកសខេងបញ្ជាក់ថាការបង្កើតចលនាសង្គ្រោះជាតិគឺមិនសំខាន់ឡើយអ្វីដែលសំខាន់នោះតើចលនានេះបង្កើតឡើងឈរលើទស្សនវិជ្ជាច្បាប់ត្រឹមត្រូវដែរឬទេចំណែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខអេសានចោទប្រកាន់គណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសថាជាក្រុមឧទាមក្រៅប្រទេសលោកសំរៀងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានប្រកាសបង្កើតចលនាសង្គ្រោះជាតិដើម្បីឲ្យពលរដ្ឋងើបឈរទាមទារឲ្យដោះលែងលោកកឹមសុខានិងឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នាពេលខាងមុខលោកសំរៀងស៊ីអះអាងថាចលនាសង្គ្រោះជាតិនេះមិនមែនជាគណៈបកនយោបាយទេក៏ប៉ុន្តែមានលទ្ធភាពអំពាវនាវឲ្យប្រជាពលរដ្ឋងើបឈរតវ៉ាធ្វើកោតកម្មបាតកម្មនិងអាចអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធឈរនៅខាងប្រជារាស្ត្រថែមទៀតផងលោកសំរៀងស៊ីថែមទាំងអះអាងថាចលនាថ្មីនេះមិនចាំបាច់ចុះបញ្ជីនៅក្រសួងមហាផ្ទៃឡើយហើយក៏មិនព្រួយថារដ្ឋាភិបាលអាចរំលាយចោលបានដែរគោលបំណងសំខាន់នៃចលនានេះគឺទាមទារឲ្យដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយដទៃទៀតព្រមទាំងទាមទារឲ្យមានការបោះឆ្នោតមួយដែលមានលក្ខណៈសេរីត្រឹមត្រូវយុត្តិធម៌និងឲ្យមានការចូលរួមពីគណៈបកសង្គ្រោះជាតិបាទលោកនាងជាទីមេត្រីគណៈបកប្រជាជនកម្ពុជានឹងរៀបចំមហាសន្និបាតរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែមករាមហាសន្និបាតនេះនឹងដឹកនាំដោយលោកហ៊ុនសែនដែលជាប្រធានគណៈបកដើម្បីវាយតម្លៃសភាពការនយោបាយក្រោយការរំលាយគណៈបកសង្គ្រោះជាតិមន្ត្រីសំខាន់សំខាន់របស់គណៈបកប្រជាជនកម្ពុជារាប់ពាន់នាក់រួមមានសមាជិកគណៈអចិន្ត្រៃយ៍សមាជិកគណៈប្រចាំការសមាជិកគណៈកម្មាធិការកណ្ដាលនិងមន្ត្រីសំខាន់សំខាន់នៅតាមខេត្តក្រុងស្រុកខណ្ឌនៅទូទាំងប្រទេសនឹងចូលរួមក្នុងកិច្ចប្រជុំមហាសន្និបាតនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឲ្យដឹងថាកម្មវិធីសំខាន់សំខាន់ក្នុងមហាសន្និបាតរួមមានការដាក់ទិសដៅឆ្ពោះទៅរកជ័យជំនះការបោះឆ្នោតប្រសិទ្ធភាពនិងរដ្ឋសភាខាងមុខជាដើមលោកសុកអេសានបញ្ជាក់ថាគណៈបកនៅតែបន្តផ្ដល់បេក្ខភាពនាយករដ្ឋមន្ត្រីជូនលោកហ៊ុនសែនដដែលពេលដែលអានរបាយការណ៍ហើយយើងឆ្លងរបាយការណ៍នោះដល់អង្គសន្និបាតបើសិនណាជាមានត្រូវកែប្រែព្រួលខ្លឹមសារឬមួយក៏អក្សរាវិរុទ្ធយ៉ាងម៉េចឃ្លាខ្លួនយ៉ាងម៉េចអានឹងសន្និបាតគេនឹងមានមតិក្នុងពេលនោះបាទហើយដល់ចុងបញ្ចប់មកបានគណៈអធិបតីនៃអង្គមហាសន្និបាតហ្នឹងលោកសម្រេចថាតើត្រូវកែឬមិនកែយ៉ាងម៉េចនឹងសុំការអនុម័តពីមហាសន្និបាតទាំងមូលព្រោះមានការអនុម័តបានមានការអនុម័តស្របទៅតាមលក្ខណ្ឌិកៈនិងបទបញ្ជាផ្ទៃក្នុងរបស់គណៈបកបាទថ្ងៃអាទិត្យទី14ខែមករាកន្លងទៅនេះគឺជាខួបលើកទី33ឆ្នាំនៃការឡើងកាន់អំណាចរបស់លោកហ៊ុនសែនលោកហ៊ុនសែនត្រូវបានរដ្ឋសភាក្នុងសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាជ្រើសរើសជានាយករដ្ឋមន្ត្រីកាលពីថ្ងៃទី14មករាឆ្នាំ1985លោកបានដឹកនាំកម្ពុជាតាំងពីរបបកុម្មុយនីសឯកបករហូតដល់ប្រទេសមានលទ្ធិប្រជាធិបតេយ្យពហុបកហើយចុងក្រោយក្លាយទៅជារបបផ្ដាច់ការឯកបកវិញក្នុងសារសម្លេងបៃធ្លាយរបស់លោកហ៊ុនសែនក្រោយការរំលាយគណៈបកសង្គ្រោះជាតិលោកហ៊ុនសែនប្រាប់ទៅសមាជិកថាលោកព្រួយបារម្ភពីការដែលគណៈបកអាចត្រូវពលរដ្ឋរំលាយចោលទៅវិញតាមរយៈការបោះឆ្នោតនាពេលខាងមុខលោកបន្តប្រាប់ទៅមន្ត្រីថ្នាក់ក្រោមរបស់លោកថាមន្ត្រីបណ្ដេតបណ្ដោយឲ្យមន្ត្រីគណៈបកសង្គ្រោះជាតិរត់ទៅរស់ក្រោមស្លាកគណៈបកសិទ្ធិមនុស្សនិងគណៈបកភ្លើងទៀនអតីតគណៈបកសំរងស៊ីនោះឡើយជាងនេះទៅទៀតលោកថាមហាសន្និបាតនោះក៏រៀបចំយុទ្ធសាស្ត្រដើម្បីអូសទាញមន្ត្រីគណៈបកសង្គ្រោះជាតិដែលនៅសេសសល់ឲ្យចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាផងដែរលោកហ៊ុនសែនក៏ទទួលស្គាល់ដែរថាក្រោយការរំលាយបកប្រឆាំងគឺបានធ្វើឲ្យរដ្ឋាភិបាលរបស់លោកមានសត្រូវទាំងក្នុងប្រទេសនិងក្រៅប្រទេសប
ក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិក្រុងប្តឹងឧតោប្រឆាំងនឹងដីកាមិនសម្រេចអនុញ្ញាតឲ្យលោកកឹមសុខានៅក្រៅឃុំជាបណ្ដោះអាសន្ននៅព្រឹកថ្ងៃប្រហ័សទី18ស្អែកនេះលោកមេធាវីហែមសុជាតិឲ្យអាស៊ីសេរីដឹងនៅល្ងាចថ្ងៃពុធទី17មករានេះថាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរិទ្ធីកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបានចេញដីកាបដិសេធសំណើរបស់ក្រុមមេធាវីដោយសម្រេចមិនអនុញ្ញាតឲ្យលោកកឹមសុខានៅក្រៅឃុំជាបណ្ដោះអាសន្នឡើយការចេញសេចក្តីសម្រេចរបស់ចៅក្រមស៊ើបសួររូបនេះធ្វើឡើងភ្លាមៗក្រោយពីក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាកាលពីថ្ងៃសុក្រទី12មករាបានដាក់ពាក្យស្នើសុំឲ្យលោកកឹមសុខានៅក្រៅឃុំជាបណ្ដោះអាសន្នក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាមិនអាចទទួលយកបានឡើយចំពោះសេចក្តីសម្រេចមួយនេះដោយសារតែចៅក្រមស៊ើបសួរលើកមូលហេតុគ្មានហេតុផលត្រឹមត្រូវតាមផ្លូវច្បាប់ក្រុមមេធាវីចាត់ទុកសេចក្តីសម្រេចចិត្តនេះថាជាសេចក្តីសម្រេចដ៏អយុត្តិធម៌បំផុតសម្រាប់កូនក្តីរបស់លោកបាទលោកនាងកញ្ញាជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តធ្វើយុទ្ធនាការរកសម្លេងឆ្នោតពីក្រុមកម្មករនៅតាមរោងចក្រក្នុងរាជធានីភ្នំពេញដើម្បីត្រៀមឈ្មោះទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅខែកក្កដាឆ្នាំ2018ក៏ប៉ុន្តែគណៈបក្សសង្គ្រោះជាតិយល់ឃើញថាយុទ្ធនាការនេះគឺជាការផ្គប់ចិត្តកម្មករដើម្បីកុំឲ្យពួកគេងើបបះបោរប្រឆាំងនឹងរដ្ឋាភិបាលបាទសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកតាំងសារដាពីរដ្ឋធានី Washington សង្ឃឹមថាក្មួយក្មួយក៏ដូចជាក្រុមគូសានឹងបន្តបោះឆ្នោតឲ្យគណៈបក្សប្រជាជនជាបន្តទៀតគណៈកម្មការបោះឆ្នោតជាតិឆ្នាំ2018នេះនៅសល់តែពេលជាង6ខែទៀតនោះលោកហ៊ុនសែនបានចាប់ផ្ដើមឃោសនាមុនថ្ងៃកំណត់បាត់ទៅហើយនៅថ្ងៃពុធនេះលោកប្រកាសថាលោកនឹងដាក់ឲ្យប្រើប្រាស់នូវគោលនយោបាយគាំពារសង្គមដែលផ្ដោតទៅលើមនុស្សចាស់ដូច្នេះលោកជំរុញឲ្យគណៈកម្មការទាំងអស់ត្រូវបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាដើម្បីអាចឲ្យលោកកាន់តំណែងបន្តទៀតថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺជាថ្ងៃដែលមន្ត្រីរាជការជួបសម្រាប់ក៏ប៉ុន្តែពូមិនបានជួបសម្រាប់ទេថ្ងៃអាទិត្យនោះកាន់តែធ្ងន់ទៅទៀតនៅពេលថ្ងៃត្រូវដឹកនាំសន្និបាតបកហើយដល់ពេលល្ងាចត្រូវជួបជុំជាមួយនឹងអ្នកកសែតប្រមាណរាប់ពាន់អ្នកថែមទៀតការឃោសនារបស់លោកហ៊ុនសែនធ្វើឡើងចំពោះមុខកម្មកររោងចក្រជាង 10,000 អ្នកនៅតំបន់ព្រៃត្រីខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញការរកសម្លេងឆ្នោតដោយគ្មានគណៈបកប្រឆាំងជាដៃគូប្រកួតនេះមន្ត្រីគណៈបកសង្គ្រោះជាតិអះអាងថាការឃោសនារបស់លោកហ៊ុនសែននឹងគ្មានន័យនោះទេប្រសិនបើរដ្ឋាភិបាលមិនអនុញ្ញាតឲ្យគណៈបកប្រឆាំងចូលរួមការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះលោកបន្តថាលោកហ៊ុនសែនមិនអាចទិញទឹកចិត្តកម្មករតាមរយៈការឃោសនាបែបនេះឡើយខ្ញុំយល់ថាប្រហែលជាគាត់មានការភ័យខ្លាចទៅវិញទេដើម្បីតែទាញកម្មករនេះគឺខ្លាចលោដល់ថ្ងៃណាមួយកម្មករនឹងងើបបាក់បោឬក៏មានបញ្ហាវិបត្តិនយោបាយណាមួយព្រោះលោកយល់ហើយអាចនឹងមានសម្ពាធពីអន្តរជាតិខ្លាំងទៅខ្លាំងទៅវាប៉ះពាល់ដល់សេដ្ឋកិច្ចប៉ះពាល់ដល់ការងារអញ្ចឹងអាចមានវិបត្តិសេដ្ឋកិច្ចមានបញ្ហាជីវភាពកម្មករបាត់ការងារអាចនឹងមានវិបត្តិនយោបាយមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់របស់អង្គការ Confrel មានប្រសាសន៍ថាការចុះឃោសនារកសម្លេងឆ្នោតរបស់លោកហ៊ុនសែនហាក់ដូចជាលឿនបន្តិចបើទោះបីជាច្បាប់មិនបានកំណត់អំពីការហាមឃាត់ក្នុងការឃោសនារកសម្លេងឆ្នោតក៏ដោយលោកបន្តថាការបោះឆ្នោតដែលចាត់ទុកថាមានភាពត្រឹមត្រូវនិងយុត្តិធម៌លុះណាការបោះឆ្នោតមានគ្រប់គណៈបកនយោបាយចូលរួមប្រកួតប្រជែងដោយស្មើភាពគ្នានិងមានភាពត្រឹមត្រូវដោយស្មើភាពគ្នាពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបអញ្ចឹងបើសិនជាស្ថាប័នទាំងអស់នេះយើងឃើញថាមានការផ្ដល់មានការរៀបឲ្យឋានទៀតចូលរួមការរជែកអីស្មើភាពនេះអានេះយើងឃើញមើលឃើញថាភាពត្រឹមត្រូវហើយបើវាគឺជាការត្រឹមត្រូវហើយប៉ុន្តែមកដល់ពេលនេះយើងមិនទាន់ឃើញការចូលរួមផុសបណ្ដាប្រឆាំងនៅធំមួយដែលត្រូវបានហាមឃាត់នេះនៅក្នុងឋានទៀតចូលនយោបាយឡើងវិញទេអញ្ចឹងកិច្ចការគឺនឹងមើលតាមតទៀតថាតើវាសេរីវាត្រឹមត្រូវវាយុត្តិធម៌ប៉ុណ្ណាយើងនឹងធ្វើការតាមដានទាំងអស់គ្នាបន្តទៅទៀតបាទចាប់តាំងពីតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិមកលោកហ៊ុនសែនហាក់យកចិត្តទុកដាក់កាន់តែខ្លាំងទៅលើក្រុមកម្មកររោងចក្រដោយបានចោះជួបកម្មករស្ទើរគ្រប់ទីកន្លែងនៅរាជធានីភ្នំពេញយ៉ាងហោចណាស់ពី2ទៅ3ដងក្នុងមួយសប្តាហ៍ដែរខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington
បាទកម្មកររោងចក្រចំនួន2ដែលមានថៅកែជាជនជាតិកូរ៉េត្រៀមដាក់ញត្តិដើម្បីសុំអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី18ខែមករាក្រោយពេលដែលពួកគេដេកតវ៉ានៅមុខរោងចក្រជាង1ខែហើយនៅតែគ្មានដំណោះស្រាយកម្មកររោងចក្រចំនួន2នោះគឺរោងចក្រ Gavin Apparel នៅទីក្រុងតាខ្មៅខេត្តកណ្ដាលនិងរោងចក្រ First Gavin Apparel នៅតាមបណ្ដោយផ្លូវជាតិលេខពីភូមិព្រែកតាឡុងសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញសហជីពស៊ីខៅឌូប្រចាំរោងចក្រ Gavin Apparel លោករ៉ាន់បូរ៉ាឲ្យដឹងថាកម្មករបានត្រៀមញាត់រួចរាល់ហើយនិងត្រៀមដាក់ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃស្អែកនេះលោកថាសំណើនេះធ្វើឡើងក្រោយពីកម្មកររោងចក្រ Gavin បានមកដេកនៅមុខរោងចក្រកាន់តែច្រើនឡើងច្រើនឡើងនិងក្រោយពីបានសុំយោបល់ពីប្រធានសហភាពការងារកម្ពុជាកម្មករនិងកម្មការិនីត្អូញត្អែថាពួកគេគ្មានប្រាក់បង់ថ្លៃផ្ទះជួលបានទៀតទេហើយនាំគ្នាយកចានឆ្នាំងមកបោះតង់ដេកនៅមុខរោងចក្រក្រោយពេលថៅកែមិនព្រមបើកប្រាក់ខែជាច្រើនខែឲ្យពួកគាត់ពួកគេរំពឹងថាមានតែលោកហ៊ុនសែនតែម្នាក់គត់ដែលអាចជួយដោះស្រាយពួកគេបានដោយសារឧស្សាហ៍ឃើញលោកហ៊ុនសែនចុះជួបនិងចុះជួយកម្មករកាលពីថ្ងៃទី28ខែធ្នូកន្លងទៅតុលាការខេត្តកណ្ដាលចេញដីកាបង្គាប់ឲ្យកម្មករ Gavin ចូលធ្វើការវិញកម្មករខ្លះព្រមចូលធ្វើការក៏ប៉ុន្តែខ្លះទៀតមិនព្រមទេកាលពីថ្ងៃទី4ខែមករាកម្មករជិត600នាក់នៅរោងចក្រ Gavin Apparel នៅក្រុងតាខ្មៅត្រូវបានថៅកែរោងចក្របញ្ឈប់ពីការងារក្រោយពេលដែលពួកគេតវ៉ានៅមុខរោងចក្រជាង1ខែដោយមិនព្រមចូលធ្វើការតាមការកំណត់របស់ថៅកែក្រុមកម្មករបានចោទថាថៅកែរោងចក្រ Gavin Apparel បានរំលោភច្បាប់ការងារនិងរំលោភសិទ្ធិរបស់កម្មករធ្វើពីកាកុំទិញបន្លែបកាឬសាច់ដែលមានសារធាតុគីមីទៅវាជាប់រឿងហើយចាំបាច់បញ្ជារដ្ឋាភិបាលលើអីតែខ្លួនឯងទៅទិញអានឹងយកមកស៊ីស៊ីឲ្យជំងឺជេររដ្ឋាភិបាលហើយស៊ីខ្លួនឯងសោះឲ្យមកជេរគ្នាដែររឿងជេររដ្ឋាភិបាលជេរមួយជេរហ៊ុនសែនហ្នឹងហើយហ៊ុនសែនបានទៅត្រឹងតែឆ្នាំលោកឯងសីដាំសីខ្លួនឯងសីខ្លួនឯងទៅទិញខ្លួនឯងហើយចុះមិនរើខ្លួនឯងប្រព្រឹត្តខ្លួនឯងឲ្យមកបន្ទោសដាក់គេបាទលោកនាងកញ្ញាជាទីមេត្រីពលរដ្ឋបុរីកៃឡាប្រមាណ10នាក់នាំគ្នាលើកបដាតវ៉ានៅមុខផ្ទះអ្នកស្រីស៊ុយសុផានម្ចាស់ក្រុមហ៊ុនផានអ៊ីមិចទាមទារផ្ដាល់ដំណោះស្រាយផ្ទះសំបែងដើម្បីបញ្ចប់ចំនួនតំបន់បុរីកៃឡាដែលនៅសេសសល់10គ្រួសារពលរដ្ឋបុរីកៃឡាលោកស្រីងៅណារីថ្លែងនៅថ្ងៃទី17មករាថាពួកគាត់នាំគ្នាទៅផ្ទះអ្នកស្រីស៊ុយសុផានដើម្បីទាមទារឲ្យដោះស្រាយសំណងផ្ទះសំបែងដែលក្រុមហ៊ុននេះបានឈូសកំទេចតាំងពីឆ្នាំ2012លោកស្រីឲ្យដឹងថាអ្នកស្រីស៊ុយសុផានមិនបានចេញមុខមកជួបពួកគាត់ទេប៉ុន្តែបានបញ្ជាឲ្យអ្នកបើករថយន្តចេញមកជួបពលរដ្ឋដោយប្រាប់ឲ្យពួកគាត់ទៅចរចាជាមួយអាជ្ញាធរខណ្ឌនិងសាលារាជធានីភ្នំពេញវិញពីព្រោះអ្នកស្រីស៊ុយសុផានបានប្រគល់សិទ្ធិឲ្យអាជ្ញាធរហើយកាលពីថ្ងៃទី15មករាអាជ្ញាធរខណ្ឌ7មករាបានរៀបរៀងពលរដ្ឋបុរីកៃឡាមិនឲ្យទៅផ្ទះអ្នកស្រីស៊ុយសុផានម្ដងរួចទៅហើយដោយតម្រូវឲ្យសហគមន៍បុរីកៃឡាចរចាជាមួយអភិបាលខណ្ឌ7មករាលោកលឹមសុភាក៏ប៉ុន្តែការចរចាមិនត្រូវរើគ្នា
អាជ្ញាធរខណ្ឌបានយល់ព្រមដោះស្រាយឲ្យពលរដ្ឋក្នុងមួយគ្រួសារ 15,000 ដុល្លារពួកគាត់អះអាងថាក្នុងចំណោមអ្នកភូមិ10គ្រួសារដែលនៅសេសសល់មាន2គ្រួសារទាមទារសំណងផ្ទះមួយបន្ទប់នៅជាន់ទី2នៃអគារបូរីកេឡាឬប្រាក់ 30,000 ដុល្លារនិង8គ្រួសារទៀតទាមទារប្រាក់ 25,000 ដុល្លារក្នុងមួយគ្រួសារធ្វើត្បិតតែខកខានមិនបានជួបអ្នកស្រីសុយសុផានម្ចាស់ក្រុមហ៊ុនផានអ៊ីមេចជាម្ចាស់អភិវឌ្ឍន៍តំបន់បូរីកេឡាអ្នកភូមិអះអាងថាពួកគាត់នឹងព្យាយាមជួបអ្នកស្រីផ្ទាល់ដោយសង្ឃឹមថានឹងមានការដោះស្រាយបញ្ចប់ចំនួនតំបន់បូរីកេឡាឲ្យបានឆាប់បាទលោកនាងជាទីមេត្រីកសិករដាំរិចនៅស្រុកមេមុតមួយចំនួនចាប់ផ្ដើមបោះបង់មុខរបរដំណាំប្រភេទនេះជាបណ្ដាបណ្ដាហើយងាកទៅដាំដំណាំផ្សេងវិញដូចជាដំឡូងមីជាដើមកសិករអះអាងថាមូលហេតុដែលពួកគេសម្រេចចិត្តដូច្នេះគឺដោយសារដំណាំរិចរបស់ពួកគាត់ងាប់ជាបន្តបន្ទាប់ពួកគេអះអាងថារយៈពេល2ឆ្នាំហើយដែលម្រេចចេះតែងាប់និងគ្មានវិធីនានាទប់ស្កាត់ឲ្យមានប្រសិទ្ធភាពកសិករម្នាក់មានប្រសាសន៍ថាដំណាំរិចរបស់លោកជាង 2,000 ជន្លង់តែបានងាប់ជិត 1,000 ជន្លង់ហើយលោកបន្ថែមថាម្រេចនោះមានអាយុកាល4ឆ្នាំនិងចំណាយដើមទុនដាំអស់រាប់ម៉ឺនដុល្លារហើយដើមទុនទាំងនោះភាគច្រើនគឺខ្ចីបុលពីធនាគារកសិករដាំរិចនៅស្រុកមេមត់ក្រៅពីប្រឈមបញ្ហាម្រេចងាប់ពួកគេត្រូវប្រឈមមុខបញ្ហាដំឡៃម្រេចចុះថោកថែមទៀតកាលពីឆ្នាំ2015និងដើមឆ្នាំ2016ដំឡៃម្រេចក្នុង1គីឡូក្រាមលក់បានជាង 40,000 រៀលក៏ប៉ុន្តែបច្ចុប្បន្នដំឡៃម្រេចធ្លាក់ចុះមកនៅត្រឹមជាង 10,000 រៀលក្នុង1គីឡូក្រាមតែប៉ុណ្ណោះពលរដ្ឋនៅឃុំត្រៀកមានចំនួនជាង 1,000 គ្រួសារពួកគេភាគច្រើនប្រកបមុខរបរដាំដំណាំម្រេចលោកនាងជាទីមេត្រីជាង1ឆ្នាំកន្លះហើយដែលអ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមគឺលោកបណ្ឌិតកែមលីត្រូវបានឃាតករឆក់យកជីវិតទាំងកណ្ដាលថ្ងៃត្រង់នៅរាជធានីភ្នំពេញក្នុងសំណុំរឿងដ៏រសើបមួយនេះមានតែមនុស្សម្នាក់គត់ដែលត្រូវបានសមត្ថកិច្ចនិងតុលាការនាំខ្លួនមកកាត់ទោសនោះគឺបុគ្គលជួបសម្លាប់ដែលគេស្គាល់ឈ្មោះពិតថាអឺតអាងបើទោះបីជាតុលាការបានប្រកាសបំបីសំណុំរឿងនេះជា2ដើម្បីស៊ើបអង្កេតរកអ្នកពាក់ព័ន្ធផ្សេងទៀតមកកាត់ទោសរហូតមកទល់ពេលនេះតុលាការមិនបានបង្ហាញលទ្ធផលអ្វីបន្តិចសោះឡើយដែលធ្វើឲ្យអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនិងអ្នកកែមលែងនិយមគិតថាយុត្តិធម៌នឹងមិនមានឡើយសម្រាប់ជនរងគ្រោះលោកតាំងសារដាមានសេចក្តីរាយការណ៍អំពីរឿងនេះមកទល់នឹងខែមករាឆ្នាំ2018នេះបណ្ឌិតកែមលីបានបែកកាយរលាយខណ្ឌពីពលរដ្ឋខ្មែរដែលនិយមតាមដានស្ដាប់ការវិភាគរបស់លោកអំពីបញ្ហាសង្គមនិងនយោបាយអស់រយៈពេល1ឆ្នាំកន្លះហើយក៏ប៉ុន្តែអ្វីដែលនៅមិនទាន់រកឃើញនោះគឺយុត្តិធម៌សម្រាប់រូបលោកប្រធានក្រុមអ្នកវិភាគវ័យក្មេងដែលធ្លាប់ទទួលបានការបណ្ដុះបណ្ដាលពីបណ្ឌិតកែមលីបញ្ជាក់ប្រាប់ថាលោកគ្មានជំនឿថាតុលាការនឹងស្វែងរកយុត្តិធម៌ជូនបណ្ឌិតកែមលីនោះឡើយព្រោះលោកថាតុលាការខ្វះភាពឯករាជ្យក្នុងដំណើរការក្តីដោយសាររងឥទ្ធិពលពីអ្នកមានអំណាចដែលស្ថិតនៅពីក្រោយអំពើឃាតកម្មនេះខ្ញុំគិតថានេះមិនមែនជារឿងកង្វះសមត្ថភាពទេព្រោះតុលាការមិនខ្វះទេសមត្ថភាពហើយនឹងលទ្ធភាពក្នុងការធ្វើរឿងហ្នឹងប៉ុន្តែតុលាការហាក់បីដូចជាទទួលគំនាបពីអ្នកណាម្នាក់ហើយគាត់ព្យាយាមនៅក្នុងការបំភ្លឺរឿងចោលតែម្ដងដោយសារយើងឃើញកន្លងមកមិនដែលមានឃើញរំលឹកថារឿងក្តីនឹងដល់ណាដល់ណីហើយហើយខ្ញុំបានស៊ើបសួរអ្នកដែលគាត់ពាក់ព័ន្ធទៅសោតក៏គាត់និយាយថាតុលាការប្រហែលជាមិនអាចចង់បំពេញរឿងចោលហើយធ្វើរឿងនឹងឲ្យស្ងប់ស្ងាត់យូរទៅជាបរិបទគាត់នឹងបន្ថយកំហឹងបាត់កំហឹងនឹងឬនឹងក៏វាចាត់ទុកជាមោឃៈអញ្ចឹងដែរនិយាយឲ្យចំគឺជាចេតនាតែម្ដងដែលមិនសាររឿងនឹងឡើងវិញដើម្បីឲ្យជាបរិបទនឹងគាត់បំភ្លេចលោកយល់ឃើញថាសំណុំរឿងបដិទ្ធកែមលីហាក់ស្ងប់ស្ងាត់នេះដោយសារសម្ពាធរបស់គណៈបកកណ្ដាលអំណាចទៅលើបកប្រឆាំងការប្រើកណាប់ដៃដៃរបស់រដ្ឋាភិបាលបំបិតសម្លេងសារព័ត៌មានឯករាជ្យអង្គការសង្គមស៊ីវិលនិងការថយចុះនៃសកម្មភាពរបស់ក្រមយុវជនកែមលីនិយមដែលខ្វះធនធានថវិកានិងការលើកទឹកចិត្តក៏ប៉ុន្តែលោកអះអាងថាពលរដ្ឋខ្មែរអ្នកស្រឡាញ់និងគោរពវីរភាពរបស់លោកបណ្ឌិតកែមលីនឹងមិនបំភ្លេចរឿងនេះជាដាច់ខាតហើយនឹងនៅតែបន្តតាមដានករណីនេះជាបន្តទៀត
ឡងមកយើងមិនទទួលស្គាល់ទេនៅលទ្ធផលនៃការត្រាវជ្រាវឬក៏ទទួលសារវិច័យហើយនឹងការចេញសារក្រមនិយាយចំគឺតកតងនឹងទេវិធីរបស់តុលាការនេះយើងមិនទទួលស្គាល់ទេហើយយើងតែងតែទាមទារឲ្យតុលាការស្វែងរកជនដែលដល់ដែលនៅពីក្រោយអឺតអាងហៅគុកសម្លាប់នឹងហើយជាបរិបទគាត់កំពុងតែទន្ទឹងរង់ចាំមើលថាតើស្ថាប័នតុលាការនឹងចាត់វិធានការយ៉ាងម៉េចមិនមែនថាពួកយើងភ្លេចទេពួកយើងមានការឈឺចាប់ដូច្នេះយើងនៅតែទទូចហើយនឹងនៅតែចាំតាមដានយ៉ាងគៀកស្និទ្ធមែនទែនបាទកាលពីចុងខែមិនិលឆ្នាំ2017កន្លងទៅតុលាការក្រុងភ្នំពេញបានសម្រេចកាត់ទោសជនជាប់ចោទជួបសម្លាប់ដែលគេស្គាល់ឈ្មោះពិតថាអឺតអាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទឃាតកម្មគិតទុកជាមុននិងកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតតាមមាត្រា200និង490នៃក្រមព្រហ្មទណ្ឌតុលាការក៏បានបំបីសំណុំរឿងនេះទៅជាពីរដើម្បីស៊ើបអង្កេតរកអ្នកពាក់ព័ន្ធផ្សេងទៀតក៏ប៉ុន្តែជិតមួយឆ្នាំមកនេះតុលាការមិនទាន់បើកការជំនុំជម្រះឬបង្ហាញលទ្ធផលនៃការស៊ើបអង្កេតលើសំណុំរឿងដែលត្រូវបានបំបីនោះឡើយអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាដើម្បីសាកសួរអំពីរឿងនេះដែរប៉ុន្តែលោកមិនបានឆ្លើយតបអ្វីទាំងអស់ប្រធានគ្រប់គ្រងការិយាល័យសិទ្ធិមនុស្សនៃអង្គការការពារសិទ្ធិមនុស្សលីកាដូសង្កេតឃើញថាក្រុមឃាតកម្មទៅលើសកម្មជនសង្គមសកម្មជននយោបាយនិងអ្នករិះគន់រដ្ឋាភិបាលកាលពីពេលកន្លងទៅមិនដែលឃើញអាជ្ញាធរនិងតុលាការវិច្ឆ័យមុខចាប់ជនប្រព្រឹត្តនិងអ្នកពាក់ព័ន្ធយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់នោះទេផ្ទុយទៅវិញសមត្ថកិច្ចតែងអះអាងថាករណីទាំងនោះស្ថិតនៅក្នុងការស៊ើបអង្កេតនៅឡើយលោកយល់ថាការអះអាងនេះមិនបានធ្វើឲ្យសាធារណជនស្ងប់ចិត្តនោះទេជាពិសេសករណីឃាតកម្មទៅលើលោកបណ្ឌិតកែមលីដែលអាជ្ញាធរបានអូសបន្លាយនិងទុកឲ្យស្ងប់ស្ងាត់បែបនេះគឺជាការបង្កើតឲ្យមាននៅវប្បធម៌នីតិភាពដែលជះឥទ្ធិពលអាក្រក់ដល់វិស័យសិទ្ធិមនុស្សនិងសេរីភាពនៃការបញ្ចេញមតិនៅកម្ពុជាបើសិនជាមានការឡើងនៃឃាតកម្មធំធំអញ្ចឹងវាមានអ្នកគ្រប់គ្រងឬក៏អ្នកដែលនិយមទៅលើជនរងគ្រោះដែលត្រូវបានគេបាញ់ស្លាប់ហ្នឹងគាត់មានការទៀមទាទទួលដើម្បីស្វែងរកយុត្តិធម៌អញ្ចឹងបើសិនជាបញ្ហាទាំងអស់នេះមិនត្រូវបានដោះស្រាយនៅស្វែងរកយុត្តិធម៌ទេអាហ្នឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ផ្លូវចិត្តរបស់អ្នកគ្រប់គ្រងហ្នឹងអញ្ចឹងគឺវាប៉ះពាល់ទៅដល់ការសម្រេចចិត្តក្នុងការបោះឆ្នោតផងដែរបើយើងគិតលើបញ្ហាសិទ្ធិនោះបើសិនជាយើងមានករណីច្រើននៃពាក្យពណ៌នៃការបាញ់ស្លាប់អីអានឹងវាត្រូវជាប៉ះពាល់ទៅដល់សិទ្ធិមានសន្តិសុខសុខភាពរបស់ខ្លួនណាដែលជាកាតព្វកិច្ចរបស់រដ្ឋក្នុងកិច្ចការពារទៅដល់ប្រជាពលរដ្ឋគ្រប់រូបការកាត់ទោសទណ្ឌិតអឺតអាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតនេះមិនបានធ្វើឲ្យសហគមន៍ជាតិនិងអន្តរជាតិស្ងប់ចិត្តនោះទេត្បិតសំណុំរឿងនេះនៅមានភាពមិនទិលសង្ស័យនឹងមានភាពមិនស៊ីសង្វាក់គ្នាជាច្រើនចំណុចជាពិសេសជុំវិញរឿងលុយ3000ដុល្លារដែលជួបសម្រាប់អះអាងថាបានឲ្យបណ្ឌិតកែមលីខ្ចីនោះជួបសម្រាប់បានសារភាពប្រាប់តុលាការថាដើមហេតុនៃអំពើឃាតកម្មនេះគឺដោយសារខ្លួនខឹងនឹងបណ្ឌិតកែមលីដែលឆោបបោកលុយ3000ដុល្លារនិងមិនគោរពតាមពាក្យសន្យាសង់ផ្ទះឲ្យខ្លួននៅតំបន់បឹងត្រកួនជាប់ព្រំដែនថៃលុយ3000ដុល្លារនោះអឺតអាងអះអាងថាបានមកពីការលក់ដីមួយកន្លែងនៅភូមិចំការគោឃុំស្វាយជេកស្រុកស្វាយជេកខេត្តបន្ទាយមានជ័យក៏ប៉ុន្តែចម្លើយសារភាពនេះត្រូវបានរកឃើញថាមិនមែនជាការពិតនោះឡើយក្រុមការងារអាស៊ីសេរីដែលបានចុះទៅសម្ភាសផ្ទាល់ជាមួយអាជ្ញាធរភូមិចំការគោអ្នកធ្លាប់ស្គាល់ជួបសម្លាប់និងជាពិសេសក្រុមគ្រួសាររបស់ជួបសម្លាប់ផ្ទាល់បានរកឃើញថាជននេះមិនមានប្រវត្តិរស់នៅនិងមានដីធ្លីទ្រព្យសម្បត្តិអ្វីនៅតំបន់ចំការគោជាប់ព្រំដែនថៃនោះឡើយហើយកាន់តែជាក់ស្ដែងជាងនេះទៅទៀតគឺប្រពន្ធរបស់អឺតអាងផ្ទាល់បានអះអាងថាប្តីរបស់គាត់ក្រីក្រស្ទើររកបាយហូបគ្មានហើយមិនដែលមានលុយជាប់នឹងខ្លួនផងដូច្នេះជននេះមិនអាចមានលុយឲ្យបណ្ឌិតកែមលីខ្ចីនោះទេដូច្នេះមានន័យថាអំពើឃាតកម្មដ៏កក្រើកមួយនេះអាចមានមូលហេតុផ្សេងនៅពីក្រោយដែលមិនមែនជារឿងលុយ3000ដុល្លារនោះទេដូច្នេះអ្វីដែលសាធារណជនទន្ទឹងរង់ចាំនោះគឺថាតើការស៊ើបអង្កេតបន្តរបស់តុលាការនឹងអាចស្វែងរកអ្នកពាក់ព័ន្ធផ្សេងទៀតដូចជាអ្នកលក់កំភ្លើងឲ្យជួបសម្លាប់អ្នកទទួលឲ្យជួបសម្លាប់ស្នាក់នៅទីក្រុងភ្នំពេញឬអ្នកនៅពីក្រោយខ្នងជួបសម្លាប់យកមកផ្ដន្ទាទោសបានដែរឬយ៉ាងណាខ្ញុំតាំងសារ៉ាដាអាស៊ីសេរីភិរដ្ឋធានី Washington បាទពលករខ្មែរមួយចំនួនដែលកំពុងធ្វើការនៅក្នុងប្រទេសថៃបានត្អូញត្អែអំពីកត្តាជីវភាព
ថាពួកគាត់ពិបាករកកម្រៃទើបសម្រេចចិត្តចាក់ចោលប្រពន្ធកូនទៅធ្វើការជាកម្មករសំណង់ក្នុងប្រទេសគេពួកគេអះអាងថាការងារនៅក្នុងប្រទេសថៃពិបាកជាងការងារនៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែដើម្បីអាចរស់បានពួកគាត់ត្រូវតែបង្ខំចិត្តរត់ទៅធ្វើការនៅថៃដោយសង្ឃឹមថាថ្ងៃណាមួយដែលមានប្រាក់គ្រប់គ្រាន់អាចវិលត្រឡប់ទៅជួបជុំគ្រួសារនៅក្នុងប្រទេសកំណើតវិញបាទអ្នកស្រីម៉ៅសុធីនីមានសេចក្តីរាយការណ៍ពិស្ដារអំពីព័ត៌មាននេះជាពលករខ្មែរមួយចំនួនបានលើកឡើងពីមូលហេតុដែលពួកគេទៅធ្វើការនៅប្រទេសថៃទាំងលំបាកលំបិនគឺដោយសារតែជីវភាពរស់នៅខ្វះខាតកសិផលលក់មិនគ្រប់ការហូបចុកពិបាករកការងារធ្វើនៅក្នុងស្រុកនិងជំពាក់បំណុលធនាគារពួកគាត់រំលឹកថាដើមឡើយពួកគាត់ជាកម្មករសំណង់កម្មកររោងចក្រនិងជាកសិករធ្វើស្រែចម្ការប៉ុន្តែនៅពេលដែលការរស់នៅប្រចាំថ្ងៃប្រឈមនឹងជីវភាពកាន់តែលំបាកទៅពួកគាត់បានរត់ទៅធ្វើការជាពលករនៅក្រៅប្រទេសជាពិសេសគឺនៅប្រទេសថៃដែលសារនៅគៀកនឹងប្រទេសកំណើតចាពលករម្នាក់ធ្វើការនៅទីក្រុងបាងកកជាកម្មករសំណង់ឈ្មោះភៀនបានប្រាប់ពីមូលហេតុដែលលោកត្រូវចាក់ចោលគ្រួសារនោះគឺការទទួលបានប្រាក់កម្រៃតិចតួចសម្រាប់កម្មករសំណង់នៅក្នុងប្រទេសលោកថានៅប្រទេសថៃរូបគាត់អាចទទួលបានប្រាក់កម្រៃខ្ពស់ជាងនៅប្រទេសខ្មែរប៉ុន្តែពិបាករស់នៅណាស់មិនដូចជានៅប្រទេសកំណើតរបស់ខ្លួនឡើយយើងអត់មានតែយ៉ាក់យ៉ាប់ដែរបងយើងតោស្គាល់គេអញ្ចឹងបាទបងសាយយ៉ាក់ជាតោបានបាទយើងអត់តែយ៉ាក់នឹងរួយណាហើយបងគិតថាការមកធ្វើការនៅប្រទេសគេស្រួលទេមិនស្រួលដូចប្រទេសខ្មែរហ្នឹងដឹងវាអត់មានជំរើដែរចំណែកឯពលករម្នាក់ទៀតដែលជាអតីតកសិករបាននិយាយថាតម្លៃកសិផលបានធ្លាក់ចុះពីមួយឆ្នាំទៅមួយឆ្នាំគឺជាដើមហេតុដែលគាត់សម្រេចចិត្តបោះបង់ចោលស្រែចម្ការលោកបន្តថានៅប្រទេសថៃកម្មករសំណង់ទទួលបានប្រាក់កម្រៃពីចន្លោះ400ទៅ500បាតគឺប្រហែលនឹង50,000ទៅ60,000រៀលចាប់បទទូបីជាកម្មករសំណង់ក្នុងប្រទេសថៃទាំងនេះអះអាងថាពួកគាត់អាចរកបានប្រាក់កម្រៃច្រើនជាងនៅប្រទេសកម្ពុជាក៏ដោយពួកគាត់ក៏បានរៀបថារាល់ថ្ងៃនេះគាត់មិនចង់ចាក់ចោលគ្រួសារដែលស្រុកកំណើតនោះទេពីការនេះក្នុងផ្ទះយើងហ្នឹងអូនបាទបាទយើងនៅនេះមានណាមកឲ្យកូនឲ្យចៅធ្វើការនៅទីគេហើយនៅស្រុកយើងធ្វើស្រែធ្វើការអីក៏អត់មាននៅចំណូលថាធ្វើពោតពោតទៅធ្វើដំណងចុះខោបាទមានប្រាក់ចំណូលបានចូលយោលុយអង្ការធ្វើចម្ការទៅថាចំណូលទីឈ្មោះស្រុកគេយកតែនៅចាំពលករខ្លះបង្ខំចិត្តទុកកូនតូចៗនៅជាមួយឪពុកម្ដាយដែលមានវ័យចាស់ជរាឲ្យមើលថែរក្សាខណៈមានពលករខ្លះគឺជាអ្នកទើបរៀបការថ្មីថ្មោងពួកគាត់បានប្រាប់ថាគោលបំណងសំខាន់បំផុតដែលមកធ្វើការនៅស្រុកគេនេះគឺដើម្បីរកប្រាក់ផ្គត់ផ្គង់ជីវភាពក្រុមគ្រួសារនៅឯស្រុកកំណើតចាស់ពាក់ព័ន្ធនឹងពលករនៅប្រទេសថៃនេះស្ថានទូតកម្ពុជាប្រចាំនៅប្រទេសថៃបានប្រកាសផ្អាកការផ្តល់លិខិតឆ្លងដែននិងបានពលករធ្វើការនៅក្រៅប្រទេសនៅសប្តាហ៍ក្រោយចាក្នុងសេចក្តីជូនដំណឹងកាលពីថ្ងៃទី10ខែមករាស្ថានទូតកម្ពុជាបានឲ្យដឹងថាការិយាល័យផ្ដល់លិខិតឆ្លងដែនឬក៏លិខិតធ្វើដំណើរហៅកាត់ថា TD និងបានពលករកម្ពុជាទៅធ្វើការនៅបរទេសប្រចាំនៅខេត្តរះយ៉ងនិងឆាក់ឈឹងសាវនិងផ្អាកផ្ដល់លិខិតឆ្លងដែននិងបានធ្វើការដល់ពលករខ្មែរនៅក្រៅប្រទេសចាប់ពីថ្ងៃទី15ខែមករាឆ្នាំ2018នេះតទៅជាស្ថានទូតកម្ពុជាក៏បានអំពាវនាវទៅដល់ពលករខ្មែរដែលកំពុងស្នាក់នៅនិងធ្វើការក្នុងប្រទេសថៃទាំងអស់ហើយដែលមិនទាន់ដាក់ពាក្យស្នើសុំនោះគឺអាចបន្តទំនាក់ទំនងនិងដាក់ពាក្យស្នើសុំឯកសាររបស់ខ្លួននៅលេខាធិការដ្ឋានអចិន្ត្រៃយ៍របស់គណៈកម្មការផ្ដល់ភាពស្របច្បាប់ដែលមានទីតាំងនៅស្ថានទូតកម្ពុជាប្រចាំនៅប្រទេសថៃចាននាងខ្ញុំម៉ៅសុធានីអាស៊ីសេរីភិរដ្ឋធានី Washington
បាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជុនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសុខស代